កែនតយទៀតអបសម្ដក្នុងវត្តអូរហលខេត្តបៃលិនសូមអនុមោទនីបើចិត្តក្នុងថ្ងៃនេះគឺជាថ្ងៃ300ខែចេឆានរោងទស្សសក្ការ2558ត្រូវនៅថ្ងៃទី24ខែមិថុនាឆ្នាំ2024ហើយនេះដែលពុទ្ធបរិស័ទខ្ញុំប្រុសខ្ញុំស្រីលោកពុកអ្នកម្ដាយទាំងអស់ដែលបានជើញមកតាំងពីទឹកដីខេត្តកំពង់សោមក្រុងព្រះសីហនុប៉ុណ្ណាក៏ព្រមទាំងខ្ញុំប្រុសខ្ញុំស្រីទាំងអស់គ្នាដែលដឹកនាំដោយអមចាចាំសារឿនអសពឿនប៉ុណ្ណាចាចាំសពឿននិងអបាសកសខុនអមសខុនអបាសកបាសិកាមីម៉ាលីព្រមទាំងពុទ្ធបរិស័ទទាំងអស់ក៏នៅខាងលំលប់រលកក្រុងព្រះសីហនុក៏ខេត្តព្រះសីហនុក៏តែបាននាំនៅបច្ច័យដើម្បីប្រគេនទៅប្រសានក្នុងវត្តអូរ៉ាអែលថ្ងៃនេះក៏ចំនួនប្រគេនព្រះអង្គមួយព្រះអង្គ3000រៀលតែបានកប់មើលយ៉ាងណាក៏ហើយបានចូលបច្ច័យសម្រាប់កសាងផងហើយនឹងរួមទាំងបច្ច័យចង្ហាន់ប្រសពផងតោះពីលានរៀលយំណាសមាធិមោទនីនៅក្នុងថ្ងៃនេះជាថ្ងៃរបស់អាដាមហើយជាថ្ងៃនៃចិត្តចូលប្រសាងផងដែរហើយក្នុងនាមស្មារតីពុគ្រូចារិកាវត្តអូរ៉ាអែលខេត្តបៃលិនមានតែថ្លែងអរគុណញាតិញោមបបរិស័ទទេមានតែសេចក្តីល្អបានប្រឹងប្រែងកសាងវត្តនេះតាំងពីដំបូងមកយំណាបើស្នាដៃថ្មសុទ្ធរបស់អមេណាទៀតឯងក៏តាំងពីដំបូងមកតាំងពីពូកោវេកោឆ្នាំមកស្មារតីចាប់ផ្ដើមកសាងវត្តនេះដំបូងគឺចារិកាទី1ឯងបងអញ្ចឹងហើយផាត់ចប់ឆ្នាំបងហើយដោយដឹកនាំពុទ្ធបរិស័ទទីចិត្តទីឆ្ងាយទីក្នុងក្រៅប្រទេសជាពិសេសនៅពុទ្ធបរិស័ទស្ដាប់ធម៌ទេសនាតាមវិសុទ្ធបងទាំង24ខាត់ក្រុមតែតើក៏គាត់មានសតិចិត្តថ្លាបានអនមានធ្វើបន់ទៅសល់ផ្សេងផ្សេងឥឡូវនេះបានកសាងពុទ្ធរូបព្រះអង្គធំបងចំណាយទៅប្រាក់ចិត្តអស់100,000ដុល្លារខ្ញុំណាបងហើយមានយកខាងកំពង់សោមគាត់ប្រតិវត្តអាត្មាចូលប្រណិតព្រះអាចារ្យគាត់នៅចាំបាត់អត់ចាំរបស់ខ្ញុំទៅក៏គាត់នៅខាងកំពង់សោមបានចូលបន់កសាងប្រណិតឥឡូវនេះអត់ទាន់ហើយទេនៅបង្ហាញជាត្រឹម4% ទៅ 5% ទៀតហើយជាស្ថាពរហើយត្រូវឆ្លងនៅឆ្នាំ2025មកវិញហើយយកណាក៏អញ្ចឹងហើយសូមបុណ្យកុសលដែលបានប្រាត់ប្រែងកសាងវត្តនេះតាំងពីកវិញកឆ្នាំរហូតបានប្រមាណប៉ុណ្ណេះតាំងពីបងអង្គឯងរហូតមានចាត់អង្គក៏សូមបុណ្យកុសលដែលបានប្រាត់ប្រែងកសាងនេះសូមជូនដល់ញោមប្រុសញោមស្រីលោកពុកអ្នកម្ដាយលោកយាយលោកតាទាំងអស់គ្នាសូមបានសុខបានចម្រើនសុខភាពល្អយឺនយូរហើយក៏បាននាំនៅតីទៀនក៏មាននៅទៀនព្រះវស្សានេះជាទៀនទី1ដែរមានឯកូនបើទៀតណាបងកូនបើតាទៀនទៀនទី1ក៏អត់ដឹងតាពីចាប់ប៉ុនអត់ដឹងមានញាតិញោមណាក៏បានយកទៀនមកប្រគេនមុនឯងនៅដល់ហើយញោមណាឥឡូវនេះទៀនទី1ហើយបងបានថាចង់ខៅណាស់តែយកកល់ដល់ខាងម្ដងអរព្រោះទៀនទី1ហើយអត់ទាន់មានញាតិញោមណាទេបានប្រគេនទៀនបន្ទូលនៅឡើយទេសូមបីស្មារតីប្រកាសតាមពោះវិសុខក៏ដោយក៏នៅអត់ទាន់មានចូលរួមដែរក៏នេះជាទៀនទី1សម្រាប់បង្កល់នៅក្នុងវត្តអូរ៉ាល់នេះដូច្នេះហើយបានប្រគេនរតីទៀនមានសម្ភារៈបរិក្ខារចង្ហាន់ទុកសម្រាប់ប្រគេនព្រះសង្ឃក្នុងថ្ងៃចិត្តនិងចូលវស្សាហើយនឹងបំពុះប្រសង្ឃបន្ថែមទៀតញោមបាទនៅថ្ងៃ8/9/89កែវិសាខាសាននេះនឹងត្រូវបំពុះនៅបន្ថែមបងអញ្ចឹងហើយក៏កំពុងឆ្លៀតខុសសាកត់ឲ្យហើយព្រោះពេលខ្លះភ្លៀងមកទៅទៅហើយយកបានកលិចឃើញហើយទស្សនភាពនៅទីនេះហើយបាត់ថ្មីប្រសងអត់ទៅមានកត់គ្រប់គ្រាន់ទេហើយលោករៀនបងរៀនសាលាគុណកៈបឋមសិក្សាអញ្ចឹងហើយក៏ខ្វះកត់សម្រាប់លោកអាត្មាកំពុងកសាងឲ្យបានយកចូលបច្ច័យទៀតបន្តទៀតហើយបងតែនៅខ្វះតែការោទេខ្ញុំការោរបស់កែ40000រៀលបងកែ10ដុល្លារខ្វះការោទាំងស្រុងយ៉ាងហើយស្មារតីក៏ធ្វើឲ្យហើយមិនចូលវសាណាផងដែរព្រោះណាដើម្បីសម្រាប់ប្រសំលោកគង់ព្រោះថ្ងៃចូលវសាភ្លៀងមកបបាក់ណាបងបបាក់លើកជិតជួយផង
đôi chân hai gò quạt đằng rồi một thuyền miền ở hai đôi chân hai sau mặt bờ thì sàn nhau nhôm đằng óc nên để bàn chiều luôn đầu cái này chiều xe là ông cha nhôm rồi nhôm xe đằng óc nên bữa nay sau mà sau bàn nhà ra sau cà phê lo nhiều nhiều du hay sau một tư từ sau phò bón chưa nhập vào bệnh ca đây chờ miền miền nam miền nam nhà tây ca trong sáng xa là quá rồi mình lúc ăn mua từ địa bón đầu cái này là bàn ăn mua từ địa sau bàn cà phê bỏ cho mình nhà mình tiêu xong chui thay xe nhôm pro nhôm sợi lụa phong nhà bạn ai giờ ta thành óc bỏ bỏ sợi pro để bàn chơi mau đi cầm press sợi hà nội cột tin ngay đưa tiền cho thà bàn một cửa bàn một con quạt ôn ở khai phải lên đầu cái này sau mình nhôm chi open cho bên trái cái là sợi là miếng cột lăng rồi chạm tông đi một phần sợi bàn chuột press sợi hai bên trái snap thua bỏ ăn rồi chạm tông bên này sợi hà nội từ này อนุโมทนาปนอนุโมทนาปนประเคนตยเตียนเตียนประสาประเคนประสังวัดโอระอาลไคปะลินฆนามิปนประไพปุริสมอนุโมทนา